วิธีกัดวิดีโอเอาเคยรูปเพียบแบบนี้สำหรับคนนี้เยอะได้จังมันวิดีโอแบบเอาเกจับอารมณ์ในแต่ละคนนี้อาจมือวิธีสั้นโอเคจังยังโจตการติ๊กต็อกบ่เยอะในแต่ละคนนี้โจตเจริญวิดีโอมือนะได้ยังจังกัดจ้าประตอบมาเตี้ยในแต่ละคนนี้โจตะไลจำหนักโจติใบหนึ่งห้อยในแต่ละคนนี้ปะตะลือวิดีโอบ่เยอะหรือก็ซอบ่เยอะได้ยังจังแต่เซไทม์ทอยแต่เซซอนึงในแต่ละคนนี้อาจจะเซให้เรือปอเรือรูเรือระเบียบโหลดไอ้นั่นคือในเรืออักษรนึงแต่มาต่อมาเตี้ยเนี่ยต่างគ្នាมือจะโอ้ตตามไว้ได้ยมันปรับหางกลางเก๋ให้โยเปีย overlay จะตรูดเลยในต่างគ្នាចង់ដាក់រូបមួយណាដែលចង់ត្រួតពីលើវីដេអូរបស់យើងហ្នឹងណាអញ្ចឹងឧទាហរណ៍ថាខ្ញុំរើសយករូបរបស់ខ្ញុំមួយនេះចាហើយយកមកដាក់នៅពីលើហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអូសឡើងទៅលើហើយអ្នកទាំងអស់គ្នាចាប៉ះទៅលើរូបមួយហ្នឹងឲ្យចេញសុំពណ៌សបែបនេះណាហើយយើងចាប់ផ្ដើមទាញឲ្យដល់ចុងបញ្ចប់នៃវីដេអូរបស់យើងមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចាចុចរកពាក្យចានៅខាងក្រោមណាអ្នកទាំងអស់គ្នារកពាក្យនៅខាងក្រោមនេះចាយកពាក្យដែរនេះកន្លែងដែលខ្ញុំប៉ះនេះគឺបិទបាំងអ្នកទាំងអស់គ្នាចង់យកអា2តង់ក៏បាន3តង់ក៏បានដែរពេលដែលយករួចអ្នកទាំងអស់គ្នាអាចចាទាញវាបែបនេះមកចាយើងប៉ះហើយយើងឃើញសញ្ញាព្រួយនេះយើងទាញវាចុះមកបើយើងទាញតិចគឺវាស្វាំងតិចវាស្អាប់បន្តិចចឹងណាបើទាញច្រើនគឺវាស្អាប់ច្រើនចឹងទៅអ្នកទាំងអស់គ្នាសាកល្បងឲ្យឧទាហរណ៍បែបនេះអ្នកទាំងអស់គ្នាអាចមើលបានពេលដែលយើងយកអូខេអញ្ចឹងហើយអ្នកទាំងអស់គ្នាបើសិនជាឧទាហរណ៍ថា background របស់យើងនឹងវារៀងមានពណ៌ញ៉ៃញ៉ៃវាអត់ដូចថាអត់លាតណាអញ្ចឹងវាមើលទៅអត់សូវស្អាតទេតែបើសិនជាផ្ទៃខាងក្រោយរបស់អ្នកទាំងអស់គ្នាថតវីដេអូហ្នឹងជាមួយពណ៌ដូចជាផ្ទៃខាងក្រោយពណ៌សឬក៏ពណ៌ខ្មៅឬក៏អីអញ្ចឹងយើងដាក់រូបរបស់យើងមកគឺឃើញវា clear វាដាច់ហ្មងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបន្ថែមទៀតបានរបៀបនៃការកាត់ហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូមួយនេះអរគុណ